ប្រវត្តិនិងរឿងនិទានប្រាសាទភ្នំជីសូរភ្នំជីសូរគឺជាភ្នំមួយនិងជាកន្លែងប្រវត្តិសាស្ត្រមួយដែលស្ថិតក្នុងភូមិស្លាឃុំរវៀងស្រុកសំរោងខេត្តតាកែវមានចម្ងាយប្រហែល62គីឡូម៉ែត្រខាងត្បូងរាជធានីភ្នំពេញឬ27គីឡូម៉ែត្រខាងជើងទីរួមខេត្តតាកែវដើម្បីទៅដល់ទីនោះបើយើងមកពីភ្នំពេញត្រូវមកតាមផ្លូវជាតិលេខ2កាត់តាមស្រុកបាទីនិងប្រាសាទនាងខ្មៅបត់ស្ដាំត្រង់ផ្លាកសញ្ញានិងកាត់តាមផ្លូវលំដែលមានដីហុយ5គីឡូម៉ែត្រភ្នំជីសូរគឺមានកម្ពស់130ម៉ែត្រប្រាសាទនេះត្រូវបានកសាងមុនសតវត្សទី11ដោយព្រះបាទសូរ្យវរ្ម័នទី2 1002 ដល់1050មានបណ្ដោយ60ម៉ែត្រនិងទទឹង50ម៉ែត្រប្រាសាទត្រូវបានហ៊ុមព័ទ្ធដោយថែវនឹង2ថែវទី1មានប្រវែង60ម៉ែត្រនិងថែវទី2តូចជាងពាក្យកណ្ដាលដែលមានកន្លែងសក្ការៈដ៏សំខាន់ជាមួយទ្វារ2និងរូបចម្លាក់ឈើមានធ្នឹមនិងសសរដ៏ស្រស់ស្អាតសំណង់នៃប្រាង្គប្រាសាទបុរាណមួយនេះជាមរតកវប្បធម៌ខ្មែរដ៏មានតម្លៃដោយមិនអាចកាត់ថ្លៃបានឡើយលក្ខណៈពិសេសនៃបុរាណដ្ឋាននេះគេតែងមានការកត់សម្គាល់នៅប្រវត្តិនៃការកសាងពីរបែបខុសគ្នាគឺតាមរយៈបុរាណវិទ្យាធ្វើការសិក្សាស្រាវជ្រាវតាមរយៈសិលាចារឹកផងនិងមួយបែបទៀតតាមរយៈរឿងព្រេងនិទានដែលប្រជាពលរដ្ឋរស់នៅតំបន់ជុំវិញប្រាសាទមានការចេះចាំមាត់ហើយបាននិយាយតគ្នាផងតាមសិលាចារឹកលើភ្នំជីសូរមានឈ្មោះថាស្រីសូរ្យពពតៈឬសូរ្យពពតៈដែលមានន័យថាភ្នំរបស់ព្រះបាទសូរ្យវរ្ម័នទី1នៅក្នុងប្រាសាទភ្នំជីសូរមានសិលាចារឹក2សិលាចារឹកទី1និយាយអំពីការថ្វាយគ្រឿងសក្ការៈបូជានានាចំពោះអាទិទេពនៅលើភ្នំដែលមានឈ្មោះថានៅសូរ្យពពតៈដែលមានន័យថាភ្នំសូរ្យនៅក្នុងឆ្នាំ1019នៃគ្រិស្តសករាជចំណែកឯសិលាចារឹកមួយទៀតគឺសិលាចារឹកទី2បានអធិប្បាយពីរាជវង្សរបស់ព្រះបាទសូរ្យវរ្ម័នទី2ដែលជាអាយិកាអាយិកោរបស់ព្រះអង្គគឺជាកូនចៅរបស់ស្ដេចហញ្ញវរ្ម័នតាមសិលាចារឹកនៅប្រាសាទព្រះវិហារខេត្តព្រះវិហារបានរៀបរាប់អំពីការធ្វើពិធីសេវលង្កៈឈ្មោះសូរ្យវិមេស្វរៈនៅប្រាសាទសូរ្យទ្រីឬជីសូរនៅក្នុងឆ្នាំ1018នៃគ្រិស្តសករាជចំណែកឯសិលាចារឹកអង្គរខេត្តសៀមរាបបានហៅប្រាសាទភ្នំជីសូរថាស្រីសូរ្យគិរីនិងរៀបរាប់អំពីព្រះអាទិទេពដែលជាស្ដេចនៃចក្រវាឡដែលខ្មែរបុរាណហៅថាកម្រិតតេងចក្រ័តដែលបានតម្កល់នៅប្រាសាទនេះប៉ុន្តែបើយើងនិយាយអំពីតាមបែបរឿងព្រេងនិទានវិញនោះមានប្រវត្តិនៃការកសាងប្រាសាទភ្នំជីសូរដូចតទៅនេះចាស់ទុំដែលរស់នៅជុំវិញភ្នំជីសូរនៅតែមានការចេះចាំហើយបានដំណើររឿងព្រេងនិទាននេះបន្តឲ្យកូនចៅបានចេះចាំតគ្នាពីមាត់មួយទៅមាត់មួយថាកាលពីព្រេងនាយមានមហាក្សត្រមួយអង្គគង់នៅព្រះរាជនិវេសមួយស្ថិតនៅខាងកើតភ្នំជីសូរនៅជិតទន្លេមួយឈ្មោះថាទន្លេអោមរាជនិវេសនោះឈ្មោះថាសែនភូវាំងដែលមានឈ្មោះនិងស្លាកស្នាមនៃទីកន្លែងមកទល់នឹងសព្វថ្ងៃកាលនោះមានការរៀបចំពិធីមួយហៅថាជាការកោរសក់កូនស្ដេចដែលពាក្យរាជស័ព្ទហៅថាពិធីចម្រើនព្រះកិព្រះរាជាឱរសនៃគ្រានោះដែរក៏មានពួកព្រាហ្មណ៍ជាគ្រូអាចារ្យសំខាន់បានជូនពរសពសាធុការពរជ័យដល់ព្រះរាជាឱរសនោះប៉ុន្តែគេបានធ្វើការចាប់អារម្មណ៍ចំពោះព្រាហ្មណ៍ចុងក្រោយដែលបានជូនពរជ័យដល់ព្រះរាជាឱរសថាសូមឲ្យខ្លាំងដូចស្រមោច
ឲ្យពូកែដូចខ្មោចនិងមានចិត្តមុតដូចស្រីគ្រានោះដែរមិត្តដ្ឋានភ្ញៀវចូលរួមទាំងអស់និងព្រះមហាក្សត្រផងដែរមានការឆ្ងល់ទៅនឹងខ្លឹមសារនៃពរជ័យនោះហើយស្ដេចក៏បានឲ្យព្រាហ្មណ៍នោះធ្វើការពន្យល់ដើម្បីឲ្យអស់សង្ស័យព្រាហ្មណ៍នោះបានបកស្រាយដូចតទៅពរទី1ខ្លាំងដូចស្រមោចគឺសំដៅទៅលើការកំណត់ច្បាស់ថាស្រមោចគឺជាសត្វមានកម្លាំងខ្លាំងទន្ទឹមនេះដែរព្រាហ្មណ៍នោះបានបញ្ជាក់ថាឲ្យយកដែកពុនខ្លួនមនុស្សហើយឲ្យមនុស្សលើកម្នាក់ឯងពេលនោះមនុស្សលើកដែកនោះពុំរួចទេប៉ុន្តែបើគេយកមកជុលទំហំពុនស្រមោចហើយមានការប្រឡាក់ទឹកខ្មីងនោះគេឃើញស្រមោចមួយពាមទៅបាត់នេះហើយដែលហៅថាខ្លាំងដូចស្រមោចនោះពរទី2ពូកែដូចខ្មោចគឺឲ្យយកខ្មោចតៃហោងទាំង7ទៅកប់នៅភ្នូរជិតគ្នាបរិវេណតែមួយមានរាងជារង្វង់ហើយមានកប់ផ្ដើប្រាក់នៅទីកណ្ដាលនោះដែរនៅពេលយប់គេមានរៀបចំពេលឧធូបផ្សារនៅទីនោះដែលគេសួរថាតើមាននរណាហ៊ានទៅជិះកក់កាយយកផ្ដើប្រាក់ទាំងយប់ឬអត់គេថាមិនមាននរណាហ៊ានទៅជិះយកទេនេះហើយដែលគេហៅថាមានឫទ្ធិពូកែដូចខ្មោចនោះពរទី3ចិត្តមុតដូចស្រីគឺមានដំណើររឿងជាក់ស្ដែងដែលបានបង្ហាញថាស្ត្រីមានចិត្តដាច់ដោយហ៊ានសម្លាប់ប្តីដើម្បីបានទ្រព្យសម្បត្តិនិងកិត្តិយសចំណែកឯប្តីវិញមិនហ៊ានសម្លាប់ស្ត្រីដើម្បីទ្រព្យសម្បត្តិនិងបុណ្យស័ក្តិនោះឡើយនេះហើយដែលមានការលើកឧទាហរណ៍បញ្ជាក់ឲ្យឃើញជាក់ស្ដែងថាពិតជាស្ត្រីភាពមានចិត្តមុតម៉ែននៅពេលដែលបានជ្រាបនិងទ្រង់ជ្រាបបានច្បាស់ពីអត្ថន័យតាមការជូនពរនោះហើយភ្ញៀវទាំងអស់ក្នុងពិធីនោះព្រមទាំងព្រះមហាក្សត្រផងដែរមានការយល់ព្រមនិងមានការគាំទ្រនិងលើកតម្លើងព្រាហ្មណ៍នោះជារាជគ្រូក្នុងការបង្ហាត់បង្រៀនដល់កូនស្ដេចទៀតផងមិនតែប៉ុណ្ណោះព្រះមហាក្សត្របានកសាងអាស្រមនៅលើភ្នំជីសូរគឺប្រាសាទភ្នំជីសូរទុកជាមរតកមកទល់នឹងបច្ចុប្បន្នដើម្បីជូនដល់ព្រាហ្មណ៍នោះគង់ព្រមទាំងធ្វើជាបូជនីយដ្ឋាននៃការគោរពសក្ការៈផងដែរនេះហើយគឺជាប្រវត្តិនៃការកសាងប្រាសាទភ្នំជីសូរតាមរយៈរឿងព្រេងនិទាន